សង្គមស៊ីវិលស្នើឲ្យអាជ្ញាធរធានាថាលោកហ៊ុនជាជាប់គុក18ខែតាមការផ្ដន្ទាទោសរបស់តុលាការគណៈបកភ្លើងទៀនមួយបន្ថែមទៀតធ្វើពហិការបោះឆ្នោតស្របពេលដែលមានគណៈបក3បានចុះបញ្ជីចូលរួមការបោះឆ្នោតមន្ត្រីឃ្លាំមើលការបោះឆ្នោតថាប្រសិនបើមានច្បាប់បង្ក្រាបព័ត៌មានคล้ายៗច្បាប់នោះត្រូវអនុវត្តលើសារព័ត៌មានរបស់លោកហ៊ុនសែនមុនគេសហគមន៍ការពារព្រៃឈើខេត្តមណ្ឌលគិរីថាអ្នកមានអំណាចចាត់ឲ្យប៉ូលីសកាប់ទន្ទ្រានព្រៃរបស់ជនជាតិដើមភាគតិចរួមនឹងព័ត៌មានមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាបាទលោកនាងជាទីមេត្រីគណៈបកភ្លើងទៀនដែលជាអតីតគណៈបកសំរងស៊ីបានចេញសេចក្តីថ្លែងការណ៍នៅថ្ងៃទី3ខែឧសភានេះថាខ្លួនមិនចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខនេះទេសង្គមស៊ីវិលធ្វើការងារតាក់ទងការបោះឆ្នោតយល់ថាចំហបែបនេះរបស់គណៈបកភ្លើងទៀនគឺឆ្លុះបញ្ចាំងពីវិបត្តិនយោបាយនៅកម្ពុជាលោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះគិតមកដល់ថ្ងៃទី3ខែឧសភានេះគណៈបកក្រៅរដ្ឋាភិបាល2បានធ្វើពហិការមិនចូលរួមការបោះឆ្នោតគឺគណៈបកភ្លើងទៀននិងគណៈបកអំណាចខ្មែរសេចក្តីថ្លែងការណ៍របស់គណៈបកភ្លើងទៀនធ្វើនៅទីក្រុងប៉ារីសប្រទេសបារាំងថ្ងៃទី3ខែឧសភាឲ្យដឹងថាគណៈបកភ្លើងទៀនទាមទារឲ្យមានការដោះស្រាយវិបត្តិនយោបាយដើម្បីឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលឆ្លុះបញ្ចាំងពីឆន្ទៈបរិបទខ្មែរពិតប្រាកដទើបគណៈបកនេះចូលរួមការប្រកបប្រជែងបើពុំនោះទេគណៈបកនេះមិនចូលរួមការបោះឆ្នោតជាដាច់ខាតនេះគឺជាគណៈបកទី2ហើយដែលប្រកាសមិនចូលរួមការប្រកួតប្រជែងបោះឆ្នោតអាណត្តិទី6ថ្ងៃទី29កក្កដាខាងមុខដោយសារគណៈបកទាំងពីរនេះទាមទារឲ្យមានការរៀបចំការបោះឆ្នោតស្របតាមគោលការណ៍ប្រជាធិបតេយ្យសេរីត្រឹមត្រូវនិងតម្លាភាពប្រធានគណៈបកអំណាចខ្មែរលោកសួងសុភ័ណ្ឌបញ្ជាក់ពីមូលហេតុដែលគណៈបករបស់លោកមិនចូលរួមការប្រកួតប្រជែងបោះឆ្នោតនេះថាមកពីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបមិនអាយក្រិចដែលរៀបចំការបោះឆ្នោតអាណត្តិទី6នេះមិនឆ្លោះបញ្ចាំងពីគោលការណ៍ប្រជាធិបតេយ្យនិងមិនឆ្លោះបញ្ចាំងពីការគោរពឆន្ទៈប្រជាពលរដ្ឋជាម្ចាស់ឆ្នោតលោកបន្ថែមថានៅមុនពេលគណៈបកអំណាចខ្មែរសម្រេចចិត្តមិនចូលរួមការបោះឆ្នោតនេះគណៈបកអំណាចខ្មែរក៏បានធ្វើការស្ទង់មតិប្រជាពលរដ្ឋចំពោះការបោះឆ្នោតដែលរៀបចំឡើងដោយរបបលហ៊ុនសែនហើយរំលាយគណៈបកប្រឆាំងចោលនេះម្ចាស់ឆ្នោតមិនពេញចិត្តឡើយឃើញថាកោជបហ្នឹងគឺអត់ឯករាជ្យយើងមិនអាចចូលរួមក្នុងការបោះឆ្នោតបែបបលំបកើនេះបានទេហើយចំណុចទីទៀតយើងយល់ឃើញថាពាក់ព័ន្ធនឹងការកែប្រែច្បាប់មួយចំនួនទាក់ទងនឹងការកែប្រែច្បាប់នៃការបោះឆ្នោតហ្នឹងយើងឃើញខុសពីឆន្ទៈប្រជាពលរដ្ឋខុសពីគោលការណ៍ច្បាប់ដើមគោលការណ៍ច្បាប់ដើមមានន័យថាច្បាប់ដែលបានបង្កើតមកមុនការវិសោធនកម្មថ្មីនេះទាក់ទងទៅនឹងការរំលាយគណៈបកទាក់ទងទៅនឹងការបញ្ចូលគណៈបកឬដកហូតអាសនៈរបស់គណៈបកផ្សេងៗហ្នឹងយើងយល់ថាបាទវាខុសកោជបនឹងបានរួមចំណែកខុបខិតជាមួយនឹងគណៈបកអំណាចដើម្បីផ្ដួលគណៈបកប្រឆាំងជាចំណុចទាំងអស់នេះហើយដែលយើងឃើញថាយើងមិនអាចទទួលយកកោជបរបៀបនឹងបានហើយក៏មិនអាចទទួលយកប្រព័ន្ធនៃការបោះឆ្នោតបែបឡប់ឡែបែបនេះបានទេប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបលោកសេចប៊ុនហុកធ្លាប់ឲ្យអាស៊ីសេរីដឹងកន្លងមកថាកោជបធ្វើការដោយឯករាជ្យរបស់ខ្លួនហើយកោជបរៀបចំការបោះឆ្នោតនេះគឺអនុវត្តតាមច្បាប់ដែលតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចបានធ្វើវិសោធនកម្មកែប្រែអ្នកនាំពាក្យកោជបលោកដុំសវណ្ណរមឲ្យប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនដឹងនៅថ្ងៃទី3ឧសភាថាមកទល់ពេលនេះមានគណៈបកចំនួន3បានចុះឈ្មោះបោះឆ្នោតនិងចុះបញ្ជីបេក្ខជនរួចរាល់ហើយរីឯគណៈបកជាច្រើនផ្សេងទៀតបានយកបែបបទពីកោជបទៅត្រួតពិនិត្យក្នុងនោះក៏មានគណៈបកអំណាចខ្មែរដែរសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះឆ្លើយតបនឹងបញ្ហានេះលោកសួងសុភ័ណ្ឌបញ្យល់ថាកោជបបានបញ្ជូនឯកសារបែបបទដើម្បីបំពេញនេះតាំងពីមុនពេលគណៈបកអំណាចខ្មែរបានប្រកាសពហិការមិនចូលរួមការបោះឆ្នោតមកម្លេះលោកសួងសុភ័ណ្ឌអះអាងថាគណៈបកអំណាចខ្មែរនៅតែប្រកាន់ជំហរដដែលគឺមិនទៅចូលរួមការបោះឆ្នោតដែលមិនឆ្លុះបញ្ចាំងពីការប្រកបប្រជែងពិតប្រាកដនេះទេបើទោះបីជាមានការដោះលែងលោកសួនសេរីរដ្ឋាអតីតប្រធានគណៈបកអំណាចខ្មែរវិញយ៉ាងណាក៏ដោយខ្ញុំបញ្ជាក់ឲ្យបានច្បាស់ចឹងទោះបីជាមានការដោះលែងលោកសួនសេរីរដ្ឋាមកក៏ដោយក៏សួងសុភ័ណ្ឌនៅតែជាប្រធានគណៈបកដដែលអត់ដូចជាគណៈបកញឹកបញ្ឆៃដែលជាគណៈបកឡប់លិនទេអ្នកសម្រាប់សម្រួលផ្នែកអង្គការនៃអង្គការ Confrel លោកកនសវាងយល់ថាការធ្វើពហិការជាបន្តបន្ទាប់របស់គណៈបកនយោបាយនេះគឺបណ្ដាលមកពីវិបត្តិនយោបាយហើយការចូលរួមបោះឆ្នោតឬមិនចូលរួមគឺជាសិទ្ធិរបស់គណៈបកនយោបាយនីមួយៗដែរអញ្ចឹងការធ្វើពហិការខ្លះការមិនចូលរួមឬក៏ការលើកឡើងវាផ្អែកទៅលើភាពសមស្របឬក៏មិនសមស្របទៅលើអំណាចរបស់ទីទីដែលបានលើកឡើងតែបើសិនជាគេលើកទៅលើបញ្ហារឿងពាក់ព័ន្ធនឹងឆន្ទៈការនយោបាយវាមិនខុសអីអំពីសហគមន៍ជាតិនិងអន្តរជាតិគេលើកឡើងនេះគឺថាជាចំណុចមួយដែលមានការព្រួយបារម្ភ
រីឯអតីតមន្ត្រីជាន់ខ្ពស់គោជបលោករងឈុនយល់ថាបើសិនជារបបលហ៊ុនសែនចង់ឆ្នះឆ្នោតដោយកិត្តិយសនោះគឺត្រូវដោះស្រាយវិបត្តិនយោបាយជាមុនសិនមុននឹងរៀបចំការបោះឆ្នោតលោករងឈុនទាមទារឲ្យគណៈបកនយោបាយផ្សេងទៀតត្រូវក្លាហានឲ្យហ៊ានប្រកាសមិនចូលរួមការបោះឆ្នោតនៅពេលខាងមុខបើសិនជារបបលហ៊ុនសែនមិនកែប្រែស្ថានភាពនយោបាយឲ្យល្អប្រសើរវិញទេនោះវាឲ្យគណៈបកដែលក្រុមចូលប្រកួតនឹងចូលរួមមកធ្វើការទាមទារឲ្យរដ្ឋាភិបាលដោះស្រាយស្ថានភាពនយោបាយឲ្យប្រសើរទៅយើងកុំចូលប្រកួតនៅក្នុងស្ថានភាពហ្នឹងបើយើងប្រកួតនៅក្នុងស្ថានភាពនយោបាយបែបហ្នឹងវាជារឿងមួយមិនល្អនោះទេបាទកាលពីចុងខែមេសាកន្លងទៅលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិបានលើកឡើងថាគណៈបកដែលចូលរួមការបោះឆ្នោតនៅពេលនេះដោយឆ្លៀតឱកាសមិនមានវត្តមានគណៈបកសង្គ្រោះជាតិនោះគឺគ្រាន់តែមកលម្អឆាកល្ខោននយោបាយរបស់ផ្ដាច់ការរៀបចំការបោះឆ្នោតคล้ายៗដើម្បីបន្តការអំណាចរបស់ខ្លួនតែប៉ុណ្ណោះកាលពីថ្ងៃទី30មេសាលោកសំរងស៊ីកុំឲ្យប្រជាពលរដ្ឋទាំងអស់កុំទៅចូលរួមបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានេះឲ្យសោះចំណែកលោកហ៊ុនសែនតែងតែថ្លែងការពីគណៈបកនយោបាយបង្កើតថ្មីដែលមានបំណងចូលរួមការបោះឆ្នោតនេះហើយអះអាងថាជាការបោះឆ្នោតតាមបែបប្រជាធិបតេយ្យសេរីពហុបកជាងនេះទៅទៀតសម្បីប្រធានគណៈបកនយោបាយកំពុងជាប់ឃុំក្នុងពន្ធនាគារដែលធ្លាប់ជាសម្ព័ន្ធមិត្តរបស់លោកគឺលោកញឹកប៊ុនឆៃក៏របបលោកហ៊ុនសែនដោះលែងឲ្យនៅក្រៅឃុំចេញមកដឹកនាំគណៈបកខ្មែររួមជាតិដើម្បីប្រកួតប្រជែងក្នុងការបោះឆ្នោតនៅថ្ងៃទី29កក្កដានេះវិញដែរបញ្ហានេះនិវិភាគលើកឡើងថាលោកហ៊ុនសែនចង់ឲ្យមានគណៈបកច្រើនចូលរួមបោះឆ្នោតជាការបង្ហាញឲ្យឃើញពីពហុបកដើម្បីទាញយកការគាំទ្រពីសហគមន៍អន្តរជាតិតែទោះជាយ៉ាងនេះក្តីនិវិភាគអះអាងថាមកទល់ពេលនេះគ្មានគណៈបកណាមួយអាចជំនួសគណៈបកប្រឆាំងបានឡើយនិវិភាគឲ្យការបោះឆ្នោតខាងមុខដែលគ្មានគណៈបកសង្គ្រោះជាតិចូលរួមនោះថាជាការបោះឆ្នោតគ្មានខ្លឹមសារនិងមិនស្របច្បាប់ដែលគ្មានការទទួលស្គាល់ពីសហគមន៍អន្តរជាតិឡើយខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនាយកប្រតិបត្តិគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជា Conference លោកកុលបញ្ញាថាច្បាប់បង្ក្រាបព័ត៌មានคล้ายៗគូអនុវត្តលើប្រព័ន្ធព័ត៌មានរបស់របបលោកហ៊ុនសែនមុនគេតាមរយៈសារនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី3ខែឧសភានៅចំថ្ងៃប្រពៃទិវាសេរីភាពសារព័ត៌មានពិភពលោកកុលបញ្ញាហៅប្រព័ន្ធសារព័ត៌មានគ្រប់គ្រងនិងរបស់រដ្ឋាភិបាលផ្ដាច់ការនិងកុម្មុយនីសថាតែងតែផ្ដល់ព័ត៌មានคล้ายៗនិងបំភ្លៃច្រើនជាងបណ្ដាញព័ត៌មានដទៃទៀតដើម្បីឃោសនាលើកដំកើងរបបនិងមេដឹកនាំរបស់ខ្លួនហើយបានវាយប្រហារចំពោះក្រុមប្រឆាំងប្រព័ន្ធសារព័ត៌មានទាំងនេះមិនបានផ្ដល់ព័ត៌មានពិតដើម្បីតេស្តទានរបបនិងមេដឹកនាំរបស់ពួកគេនោះទេលោកកុលបញ្ញាបន្តថាឥឡូវរបបទាំងនេះចង់ធ្វើច្បាប់ប្រឆាំងព័ត៌មានคล้ายៗលោកលើកឡើងទៀតថាតាមពិតច្បាប់នេះគួរអនុវត្តចំពោះប្រព័ន្ធព័ត៌មានរបស់របបលោកហ៊ុនសែនជាមុនសិនទើបត្រឹមត្រូវលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីដើមខែមេសាកន្លងទៅនេះបានឯកភាពគ្នាជាមួយលោកនាយករដ្ឋមន្ត្រីវៀតណាមលោកងៀងសុនហ្វុកក្នុងជំនួបនៅក្នុងខេត្តសៀមរាបថានឹងរៀបចំឲ្យមានច្បាប់ស្តីពីព័ត៌មានคล้ายៗប៉ុន្តែអង្គការអ្នកកាសែតគ្មានព្រំដែនកាលពីឆ្នាំ2017អះអាងថាប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនជាពិសេសសារព័ត៌មាន Fresh News ឲ្យឈ្មោះថាជារោងចក្រផលិតព័ត៌មានคล้ายៗដ៏ធំជាងគេមួយក្នុងចំណោមរោងចក្រផលិតព័ត៌មានคล้ายៗឯទៀតនៅកម្ពុជាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដារជុំវិញគម្រោងរបស់របបលោកហ៊ុនសែនដែលចង់បង្កើតច្បាប់ប្រឆាំងនឹងព័ត៌មានคล้ายៗនេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីតាក់ទងទៅនឹងរបបកសិកម្មនៅក្នុងឆ្នាំ2018នេះវិញប្រជាពលរដ្ឋមួយចំនួនមានជំនឿថាដំណាំ3មុខគឺស្រូវពោតនិងសណ្តែកនឹងទទួលបានផលច្រើនជាងគេក្នុងចំណោមផលដំណាំជាច្រើនទៀតជំនឿនេះពួកគាត់ពឹងផ្អែកតាមព្រះរាជពិធីច្រត់ព្រះនង្គ័លនៅក្នុងខេត្តស្វាយរៀងកាលពីថ្ងៃទី3ខែឧសភាម្សិលមិញដែលគោអសពរាជបានបរិភោគស្រូវពោតនិងសណ្តែកច្រើនជាងគេក្នុងចំណោមអាហារផ្សងប្រផ្នូលទាំង7មុខទោះបីជាយ៉ាងណាក៏ដោយប្រជាពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលនៅតែបារម្ភអំពីបញ្ហាអាកាសធាតុនិងបញ្ហាទីផ្សារលក់កសិផលលោកសេបណ្ឌិតរាយការណ៍ព័ត៌មាននេះពិធីច្រត់ព្រះនង្គ័លដែលព្រះមហាក្សត្រព្រះបរមនាថនរោត្តមសីហមុនីព្រះរាជទានឲ្យអភិបាលខេត្តស្វាយរៀងលោកម៉ែនវិបុលធ្វើជាស្ដេចមាឃនិងអ្នកស្រីឈុននារីធ្វើជាមេហួរក្នុងព្រះរាជពិធីដែលបានប្រារព្ធឡើងនៅក្នុងបរិវេណវិទ្យាល័យស្វាយរៀងក្នុងក្រុងស្វាយរៀងរយៈពេលជាង3ម៉ោងនៅព្រឹកថ្ងៃទី3ខែឧសភាព្រះរាជពិធីច្រត់ព្រះនង្គ័លដែលមានព្រះមហាក្សត្រយាងចូលរួមជាអធិបតីនេះគឺជាការផ្សងនៅភោគផលកសិកម្មផងនិងជាការប្រកាសប្រាប់ឲ្យកសិករគ្រប់រូបនៅទូទាំងប្រទេសដឹងថា
រដូវធ្វើស្រែចម្ការបានចូលមកដល់ហើយដូច្នេះត្រូវត្រៀមលក្ខណៈបង្កបង្កើនផលឲ្យបានទាន់ពេលវេលាតាមលំអាននៃប្រពៃណីនៃព្រះរាជពិធីដែលធ្វើឡើងជារៀងរាល់ឆ្នាំគឺតែងតែមានការបួងសួងដល់វត្ថុស័ក្តិសិទ្ធិជាមុនបន្ទាប់មកទើបដល់ព្រះរាជពិធីច្រត់ព្រះនង្គ័លនិងធ្វើពិធីផ្សងប្រផ្នូលដែលគេធ្វើឡើងតាមរយៈសកម្មភាពគូឧសភរាជដែលបរិភោគអាហារក្នុងវាលប្រសែដោយផ្សារភ្ជាប់ទៅនឹងភោគផលកសិកម្មសម្រាប់ចុងឆ្នាំក្រោយពិធីបួងសួងនិងពិធីច្រត់ព្រះនង្គ័លចប់កាលណាគេក៏ចាប់ផ្ដើមប្រឡែងគោឧសភរាជឲ្យបរិភោគអាហារចំនួន7មុខដែលដាក់នៅលើជើងពានកណ្ដាលវាលប្រសែមានដូចជាស្រូវពោតសណ្ដែកល្ងទឹកស្រានិងស្មៅដើម្បីចង់ដឹងប្រផ្នូលឬទស្សន៍ទាយថានៅឆ្នាំនេះមុខដំណាំណាមួយដែលមានផលល្អនិងមានគ្រោះចង្រៃអ្វីខ្លះនៅក្នុងរបរកសិកម្មសម្រាប់ឆ្នាំថ្មីព្រាហ្មណ៍ព្រះរាជគ្រូគឺជាមនុស្សសំខាន់ជាងគេនៅក្នុងការយល់ដឹងអំពីប្រផ្នូលនៃការផ្សងព្រះរាជពិធីច្រត់ព្រះនង្គ័លនេះក្រោយពីមើលឃើញនៅលទ្ធផលគោឧសភរាជទទួលទានអាហារនៅក្នុងវាលប្រសើរហើយលោកបានទូលថ្វាយព្រះមហាក្សត្រនិងមន្ត្រីដែលមុខអ្នកការមួយចំនួនរួមទាំងប្រជារាស្ត្រផងនៅក្រៅការបញ្ចប់នៃព្រះរាជពិធីច្រត់ព្រះនង្គ័លសម្រាប់ឆ្នាំនេះផលប្រផ្នូលនៃការផ្សងតាមរយៈគោឧសភរាជទៅលើជំនឿនៃប្រពៃណីគឺវិស័យកសិកម្មឆ្នាំនេះបានបង្ហាញថាស្រូវនិងពោតនឹងទទួលបានផលល្អស្មើនឹង 95% រីឯសណ្ដែកនឹងទទួលបានផលប្រមាណ 80% ទូលព្រះបង្គំជាខ្ញុំសូមព្រះបរមរាជានុញ្ញាតដល់គុណគោះក្រាបបង្គំទូលថ្វាយនិងជម្រាបជូនអំពីលទ្ធផលដែលបានមកពីការផ្សងប្រផ្នូលតាមរយៈគោសភរាជបានបរិភោគនៅអាហារទាំង7មុខទៅតាមតម្រាដែលមានពីបុរាណកាលហើយដែលគោសភរាជបានបរិភោគដូចតទៅ1ស្រូវបានប្រមាណ 95% 2ពោតបានប្រមាណ 95% និងទី3សណ្ដែកបាន 80% នេះគឺជាការផ្សងប្រផ្នូលទៅតាមទំនៀមទម្លាប់រាជប្រវេណីនៃព្រះរាជពិធីច្រត់ព្រះនង្គ័លដែលមានតាំងពីបុរាណកាលមកប៉ុណ្ណោះក៏ដូចជាការប្រកាសថារដូវវត្តមង្គលចូលមកដល់ហើយព្រះរាជពិធីនេះមានប្រជារាស្ត្រចូលរួមទស្សនាយ៉ាងច្រើនកកក៏ប៉ុន្តែកសិករនិងអ្នកធ្វើការនៅក្នុងវិស័យកសិកម្មមួយចំនួនយល់ឃើញថាជាបុណ្យប្រពៃណីមួយក៏ប៉ុន្តែវាមិនបានជះឥទ្ធិពលដល់សេដ្ឋកិច្ចឬវិស័យកសិកម្មក្នុងប្រទេសកម្ពុជានោះទេប្រជាកសិករនៅខេត្តស្វាយរៀងលោកព្រំច័ន្ទរៀបរាប់ថាធ្វើត្បិតគោឧសភរាជបង្ហាញប្រផ្នូលល្អយ៉ាងណាក្តីក៏ប៉ុន្តែលោកនៅតែដេកភ័យរឿងអាកាសធាតុនិងរឿងតម្លៃទីផ្សារលក់កសិផលដដែលលើសពីនេះទៀតលោកថាប្រជាកសិករនៅតែចំណាយដើមទុនច្រើនសម្រាប់ធ្វើកសិកម្មហើយភាគច្រើនដើមទុនទាំងនោះគឺជាការខ្ចីបុលពីធនាគារខ្ញុំថាសំខាន់គឺរដ្ឋបាលគាត់មានផែនការថាត្រូវយើងត្រូវទទួលទិញពីប្រជាជនប្រមាណហើយឆ្នាំគីមីប្រភេទណាហើយវាអត់ផ្ដល់ផលលំបាកទៅថ្ងៃមកដូចទៅប្រើយូរទៅដីប្រឹងរឹងអត់ទៅមានជីវជាតិអត់ទៅបានណាដែលនៅទិន្នផលត្រីក៏វាលែងមានកយើងហូមក៏វាអត់មានគុណភាពអីចឹងណាដល់ទីផ្សារយកមកលក់ក៏វាអត់មានអីជាក់លាក់ឡើងតាមប្រទេសជិតខាងគេមកទិញឈ្មោះមកទិញអីចឹងណាក្រមប្រជាពលរដ្ឋឲ្យដឹងថាសពថ្ងៃនេះប្រជាកសិករភាគច្រើនហាក់អស់សង្ឃឹមទៅលើការធ្វើកសិកម្មដោយសារតែយុវជនពេញកម្លាំងភាគច្រើនបាននាំគ្នាចាក់ចោលភូមិស្រុកដូចជាទៅតំបន់ទីប្រជុំជននៅក្នុងទីក្រុងនិងចាក់ចេញទៅរកការងារធ្វើនៅក្រៅប្រទេសជាដើមចំណែកអ្នកដែលបន្តធ្វើកសិកម្មភាគច្រើនជាមនុស្សចាស់ដែលគ្មានជំរឿសសម្រាប់រកការងារខាងក្រៅធ្វើបានអ្នកសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តស្វាយរៀងលោកនុតបូពុណរតមានប្រសាសន៍ថាទិន្នផលស្រូវពោតសណ្ដែកឆ្នាំនេះអាចបានទិន្នផលល្អប្រសើរមែនដោយសារតែប្រជាពលរដ្ឋប្រើប្រាស់ជីហើយដើមឆ្នាំនេះមានភ្លៀងធ្លាក់ចុះមកជាបន្តបន្ទាប់ជាបរិបទដែលយើងសពទូស្ពតសួរគាត់គាត់ថាបើអត់ប្រើជីបើមិនជាជីគេមកគឺអត់បានផលហើយពេលបានផលរកកន្លែងលក់ឲ្យបានថ្លៃគាត់មាននេះជាបញ្ហាប្រឈមរបស់គាត់ព្រោះស្រូវគាត់លក់បាន1គីឡូ1800 1000អីចឹងគាត់ថាបើសិនជាបាន1000ជាង1000នេះមកវាអាចស្ទុះទៅលើអាចទូទាត់ជាមួយជីទៅវាបានផលខ្លះទោះបីជាស្រូវយើងធ្វើបានក៏ដោយអីក៏ដោយបើយើងមិនមានទីផ្សារទេ
គឺមានបញ្ហាលំបាកហើយកន្លងមកគឺយើងជួបអញ្ចឹងជាបរិបទមិនខេត្តខ្សែរៀងទូទាំងប្រទេសគឺថាពេលដែលគាត់ធ្វើផលបានកាន់តែច្រើនគឺដូចជាដំឡូងមីក៏ដោយស្វាយក៏ដោយស្រូវក៏ដោយគឺគាត់រកទីផ្សារបានទេមានបញ្ហានឹងការទីផ្សារលក់តម្លៃបានថោកគាត់នៅតែទទួលការរងគ្រោះនឹងការជំពាក់លុយធនាគារជំពាក់លុយអីអណាលោកនុតបូពុនរតបន្ថែមថាទន្ទឹមនឹងការផ្សងប្រភ្នូលជាមួយនឹងគោសុភារិកនេះគឺរដ្ឋាភិបាលគួរតែបង្កើតនិងអនុវត្តគោលនយោបាយកសិកម្មឲ្យមានប្រសិទ្ធភាពសម្រាប់ជួយដល់ប្រជាកសិករគុំស៊ីវិលគឺខ្ញុំមានតែរំពឹងទៅលើរដ្ឋាភិបាលទេបើមិនជាទោះបីជាគោសុភារិកក៏លោកផ្សងឃើញយ៉ាងម៉េចក៏ដោយតែសំខាន់បំផុតគឺសម័យឥឡូវសម័យវិទ្យាសាស្ត្រគេប្រើប្រាស់ជីដើម្បីទាញយកផលអនុផលនឹងបានច្រើនប៉ុន្តែទោះបីយ៉ាងណាគឺសូមឲ្យរដ្ឋាភិបាលគឺថាគាត់ព្យាយាមទៅយ៉ាងណារកទីផ្សារឲ្យបានឲ្យដល់ដៃពលរដ្ឋហ្នឹងដើម្បីគាត់ធ្វើងាយស្រួលក្នុងការផលិតឲ្យគាត់មានទីផ្សារគាត់មានទឹកចិត្តលក់ផលិតឲ្យគាត់មានទឹកចិត្តនឹងការខិតខំធ្វើយ៉ាងណាឲ្យបានផលច្រើនដើម្បីយកទៅឲ្យគ្រប់នៅទីផ្សារដែលគេត្រូវការហ្នឹងតែអ្វីដែលយើងទោះបីឲ្យយើងនៅសំណូមពរឲ្យថ្នាក់ខេត្តថ្នាក់រដ្ឋាភិបាលគឺធ្វើយ៉ាងណាជួយតាក់ទងប្រទេសជិតខាងណាក៏ដោយដើម្បីរកទីផ្សារឲ្យពួកគាត់ទៅស្របតាមអ្វីដែលគាត់ខិតខំធ្វើបានណាបាទព្រះរាជពិធីច្រត់ព្រះនង្គ័លដែលធ្វើឡើងនៅខេត្តស្វាយរៀងឆ្នាំនេះមានអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទលោកហួតប៊ុនរីជាអ្នកកាន់នង្គ័លទី1អភិបាលខេត្តស្វាយរៀងលោកម៉ានវិបុលជាស្ដេចមៀកនិងភរិយារបស់លោកគឺអ្នកស្រីឈុននារីជាមេហួរដើរបាចគ្រាប់ស្រូវព្រមទាំងលោកកុលពុនលីរដ្ឋលេខាធិការក្រសួងព្រះបរមរាជវាំងជាអ្នកកាន់នង្គ័លទី3ក្រៅពីព្រះរាជវត្តមានព្រះមហាក្សត្រខ្មែរដែលត្រូវបានអមព្រះរាជដំណើរដោយប្រធានរដ្ឋសភាលោកហេងសំរិននិងមន្ត្រីជាន់ខ្ពស់នៅក្នុងរបបលោកហ៊ុនសែនជាច្រើនអ្នកផ្សេងទៀតនោះក៏មានគណៈប្រតិភូមកពីខេត្តឡុងអានប្រទេសវៀតណាមចូលរួមជាច្រើនអ្នកផងដែរកាលពីឆ្នាំ2017កន្លងទៅពិធីច្រត់ព្រះនង្គ័លដែលបានប្រារព្ធឡើងនៅខេត្តព្រៃវែងគឺគោឧសភរាជបានបរិភោគពោតច្រើនជាងគេបន្ទាប់មកគឺគ្រាប់ស្រូវក៏ប៉ុន្តែតម្លៃកសិផលពីរប្រភេទនេះបានចោទជាបញ្ហាយ៉ាងខ្លាំងរហូតដល់ប្រជាពលរដ្ឋនៅខេត្តបាត់ដំបងបៃលិននិងបន្ទាយមានជ័យផ្ទុះការតវ៉ាឲ្យជួយរកទីផ្សារខណៈតម្លៃពោតដំឡូងមីនិងកសិផលមួយចំនួនទៀតបានធ្លាក់ថ្លៃចុះខ្លាំងមិនអាចរកផលចំណេញសម្រាប់ចិញ្ចឹមជីវិតបានលោកនាងជាទីមេត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានិយាយថាការចាប់ខ្លួនលោកហ៊ុនជាក្មួយប្រុសបង្កើតរបស់លោកហ៊ុនសែនជាការអនុវត្តច្បាប់ចំណែកសង្គមស៊ីវិលស្នើឲ្យការអនុវត្តច្បាប់នេះត្រូវធ្វើឲ្យបានត្រឹមត្រូវមិនមែនជាប់ពន្ធនាគារតែឈ្មោះនោះទេលោកហេងសកលរាយការណ៍ព័ត៌មាននេះលោកហ៊ុនជាមន្ត្រីប៉ូលីសពាក់ផ្កាយ3ដែលល្បីជាបងធំនៅស្រុកខ្មែរត្រូវបានតុលាការចោទប្រកាន់ជុំវិញករណីបាញ់បោះអាវុធដោយសេរីជិត10គ្រាប់នៅខណ្ឌដូនពេញរាជធានីភ្នំពេញក្នុងចំនួនគ្រួសារសារព័ត៌មានក្នុងស្រុករាយការណ៍ថាសាលាដំបងរាជធានីភ្នំពេញឲ្យអាជ្ញាធរឃុំខ្លួនលោកហ៊ុនជានៅពន្ធនាគាររយៈពេល18ខែក្រោយពីតុលាការសម្រេចចោទប្រកាន់ពីបទចោទចំនួន2គឺបទគំរាមកំហែងថានឹងសម្លាប់និងធ្វើឲ្យខូចខាតដោយចេតនាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាននិយាយថាជនណាធ្វើខុសច្បាប់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់អ្នកនាំពាក្យគណៈបកកាន់អំណាចរូបនេះថ្លែងការពីចំណាត់ការសមត្ថកិច្ចថាគឺជាការអនុវត្តការងារទៅតាមនីតិវិធីគ្មានការបង្គាប់បញ្ជាពីនរណាឡើយយើងសរុបមកអ្នកណាធ្វើខុសច្បាប់អានឹងត្រូវទទួលខុសត្រូវយកពុំមុខច្បាប់នីតិវិធីរបស់គេក៏គ្មានอะไรដីការបស់ព្រះរាជអាជ្ញាធ្វើមកចាប់នឹងយើងគិតមើលបាទមានសំណើចណាទៅចេញដីកាដើម្បីឲ្យចាប់ខ្លួនអាជ្ញាធរមូលដ្ឋានស្ថិតក្នុងភូមិ11សង្កាត់ផ្សារថ្មីទី1ខណ្ឌដូនពេញឲ្យដឹងថាកាលពីយប់ថ្ងៃអង្គារទី1ខែឧសភាលោកហ៊ុនជាបានបាញ់កំភ្លើង10គ្រាប់ក្នុងអាការៈស្រវឹងស្រាដែលករណីនេះទំនងកើតចេញពីចំនួនក្នុងគ្រួសារភ្លាមនោះលោកហ៊ុនជាឡើងជិះរថយន្តទំនើបរបស់ខ្លួនចេញពីកន្លែងកើតហេតុបាត់ទៅដោយគ្មានសមត្ថកិច្ចណាហ៊ានចូលទៅឃាត់ខ្លួនលោកឡើយប្រធានអង្គការសម្ព័ន្ធករណីភាពសង្គមកម្ពុជាលោកសនជ័យយល់ថានេះជារឿងមួយគួរឲ្យអស់សំណើចដែលរបបលហ៊ុនសែនផ្ដល់ឋានៈខ្ពង់ខ្ពស់ដល់លោកហ៊ុនជាដែលជាបុគ្គលមានរូបល្បីឈ្មោះខាងបាញ់បោះដោយសេរីជាយូរណាស់មកហើយលោកទាមទារឲ្យការអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវចំពោះក្មួយប្រុសលោកហ៊ុនសែនរូបនេះកុំជាប់គុកតែឈ្មោះបាទនេះព្រោះខ្ញុំយល់ថាមនុស្សដែលមានប្រវត្តិបាញ់បោះអញ្ចឹងហេតុអីបានជាត្រូវបានដំឡើងឋានៈបងស័ក្តិហើយអញ្ចឹងធ្វើយើងយល់ថារបៀបនៃការផ្ដល់តំណែងនេះក៏ដំឡើងបងស័ក្តិឲ្យបុគ្គលម្នាក់ដែលមានបងស័ក្តិធំដុំហេតុហ៊ុនជាហ្នឹងទំនងគេមានគេហៅថាអពល
នេះមិនមែនជាលើកទី1ទេដែលសាច់ញាតិរបស់លោកហ៊ុនសែនបានប្រព្រឹត្តអំពើខុសច្បាប់លោកហ៊ុនសែនក៏បានបញ្ជាទៅសមត្ថកិច្ចខេត្តតាកែវឲ្យចាប់ក្មួយប្រសារដែលត្រូវជាកូនប្រសាររបស់លោកហ៊ុនសែនបងប្រុសលោកហ៊ុនសែនដែលជាមេបនលបែងជលមន់លោកហ៊ុនសែនក៏បានបញ្ជាឲ្យសមត្ថកិច្ចបាញ់សម្លាប់ក្មួយប្រសាររបស់លោកតែម្ដងប្រសិនបើហ៊ានតដៃនឹងសមត្ថកិច្ចលោកហ៊ុនជាធ្លាប់ជាប់ពាក់ព័ន្ធនឹងករណីល្មើសច្បាប់ជាច្រើនរួមមានការបាញ់បោះដោយសេរីក្នុងឆ្នាំ2011និងករណីបង្កគ្រោះថ្នាក់ចរាចរណ៍ហើយបើករត់ក្នុងឆ្នាំ2018បណ្ដាលឲ្យអ្នកបើកម៉ូតូម្នាក់ស្លាប់បើទោះបីជាលោកត្រូវបានចាប់ខ្លួនពាក់ព័ន្ធនឹងបទល្មើសមួយចំនួនក៏ដោយក៏ប៉ុន្តែលោកតែងតែត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញក្រោយការឃុំខ្លួនមួយរយៈពេលខ្លីសប្តាហ៍នេះលោកហ៊ុនជាគឺជាឧត្តមសេនីយ៍ផ្កាយមាស3នៅក្រសួងមហាផ្ទៃសម្លេងសម្ងាត់របស់លោកហ៊ុនសែនដែលបានបែកធ្លាយតាមបណ្ដាញសង្គម Facebook កាលពីចុងឆ្នាំ2017ក្រោយពេលរបបលោករំលាយគណៈបកសង្គ្រោះជាតិបានសម្រេចលោកបាននិយាយថាដើម្បីឲ្យគណៈបករបស់លោកទទួលបានប្រជាប្រិយភាពឡើងវិញគឺត្រូវដោះស្រាយបញ្ហាអសកម្មក្នុងសង្គមមួយចំនួនក្នុងនោះរឿងក្រុមគ្រួសារនិយមគឺរបបលោកត្រូវតែហ៊ានអាកាត់ខ្ញុំហេងសកលអាស៊ីសេរី Washington លោកនាងជាទីមេត្រីប៉ូលីសខេត្តពោធិ៍សាត់បានឃាត់ខ្លួនបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលចំនួន17នាក់ពីបទបង្កើតប៉ុស្តិ៍ត្រួតពិនិត្យខុសច្បាប់នៅទូទាំងខេត្តនេះកាសែតភ្នំពេញប៉ុស្តិ៍បានដកស្រង់ប្រសាសន៍ប្រធានប៉ុស្តិ៍ប៉ូលីសស្រុកវាលវែងលោកធៀងលេងឲ្យដឹងកាលពីម្សិលមិញថាជនទាំង17នាក់នេះត្រូវបានចាប់ខ្លួនកាលពីយប់ថ្ងៃទី1ខែឧសភាពួកគេជាបុគ្គលិករបស់អង្គការការពារបរិស្ថាននិងសិទ្ធិមនុស្សនៅកម្ពុជាដែលបានចុះឈ្មោះត្រឹមត្រូវជាអង្គការស្របច្បាប់ពួកគេបានដាក់វេនគ្នាយាមល្បាតតាមផ្លូវទាំងយប់ទាំងថ្ងៃដើម្បីចម្រិតទារប្រាក់ពីពលរដ្ឋចំនួនពី$25ដល់$50ដែលបានដឹកឈើបន្តិចបន្តួចសម្រាប់យកទៅសាងសង់ផ្ទះនោះលោកធៀងលេងបន្តថាជនសង្ស័យទាំងនេះស្លៀកពាក់ឯកសណ្ឋានរបស់អង្គការរបស់ខ្លួនដើម្បីឲ្យពលរដ្ឋជឿជាក់ថាពួកគេគឺជាអ្នកក្រុមត្រួតពិនិត្យស្របច្បាប់ប្រពន្ធដដែលឲ្យដឹងទៀតថាសមត្ថកិច្ចស្រុកបានប្រមានក្រុមទាំងនេះកាលពីមុនបនចូលឆ្នាំថ្មីឲ្យបញ្ឈប់សកម្មភាពអនាធិបតេយ្យចម្រិតទារប្រាក់ពីប្រជាពលរដ្ឋជនសង្ស័យទាំងនោះត្រូវបានបញ្ជូនខ្លួនទៅសាកសួរនៅស្នងការដ្ឋាននគរបាលស្រុកវាលវែងកាលពីល្ងាចថ្ងៃប្រហោះម្សិលមិញនេះមុននឹងបញ្ជូនទៅតុលាការខេត្តពោធិ៍សាត់ដើម្បីបន្តនីតិវិធីច្បាប់បាទសហគមន៍ភូមិឡៅកាខេត្តមណ្ឌលគិរីចំនួន5នាក់កាលពីម្សិលមិញបានទៅដល់ការិយាល័យសមាគមអាត6ខេត្តមណ្ឌលគិរីដើម្បីសូមឲ្យអន្តរាគមន៍ករណីអ្នកមានអំណាចបានជួលកម្មករនិងប៉ូលីសនៅមូលដ្ឋានកាប់ទន្ទ្រានព្រៃយកដីធ្វើអាជីវកម្មអស់ជាច្រើនហិកតាអ្នកភូមិថាព្រៃឈើដែលឈ្មួញកាប់ទន្ទ្រាននោះជាប្រភពអនុផលព្រៃឈើដែលពួកគាត់ប្រើប្រាស់បែបប្រពៃណីច្រើនជំនាន់មកហើយលោកវ៉ែនសុមេតរាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចរស់នៅភូមិឡៅកាសង្កាត់សុខុមក្រុងសែនមនោរម្យឲ្យដឹងថាព្រៃឈើក្នុងភូមិឡៅកាដែលហុំព័ទ្ធដោយធនធានធម្មជាតិផ្ដល់ផលប្រយោជន៍ដល់ជនជាតិដើមភាគតិចតាំងពីដើមមកនោះកំពុងទទួលរងការបាត់បង់ជាបន្តបន្ទាប់អ្នកភូមិថាក្រុមកម្មករនិងប៉ូលីសនៅមូលដ្ឋានខ្លះបានសម្រុកកាប់ទន្ទ្រានព្រៃនៅចំណុចអូត្រាំបូអស់10ហិកតាថ្មីទៀតនៅរយៈពេល3សប្តាហ៍ចុងក្រោយនេះសមាជិកសហគមន៍ភូមិឡៅកាលោកស្រីក្លឹកភិរមឲ្យដឹងនៅថ្ងៃទី3ឧសភាថាក្រុមកម្មករមានពី3ទៅ5នាក់នៅតែបន្តកាប់ទន្ទ្រានព្រៃនៅក្នុងភូមិឡៅកាបើទោះបីជាអ្នកភូមិបានចុះទៅរារាំងច្រើនសារមកហើយក្តីលោកស្រីបញ្ជាក់ថាព្រៃឈើដែលឈ្មួញកំពុងកាប់ទន្ទ្រាននោះជាប់ព្រំប្រទល់ព្រៃសហគមន៍ភូមិឡៅកាដែលស្ថិតក្នុងតំបន់ដែនជម្រកសត្វព្រៃភ្នំព្រិចដែលជនជាតិដើមភាគតិចថែរក្សាលើសពីនេះអ្នកភូមិហាក់ខ្លាចញញើតមិនហ៊ានរារាំងនិងហាមឃាត់ក្រុមកម្មករកាប់ឈើទាំងនោះទេព្រោះខ្លាចឈ្មួញមានអំណាចប្តឹងពួកគាត់ទៅតុលាការទៀតលោកស្រីបន្ថែមថាដីព្រៃដែលឈ្មួញកាប់ទន្ទ្រាននោះសម្បូរដោយជ័រផ្ដៅជ័ររាំងជ័រទឹកនិងជ័រចុងជាដើមដែលពួកគាត់ប្រើប្រាស់ជាយូរឆ្នាំមកហើយលោកស្រីសង្កត់ធ្ងន់ថាមន្ត្រីបរិស្ថាននិងមន្ត្រីរដ្ឋបាលព្រៃឈើបានរុញច្រានការទទួលខុសត្រូវរឿងនេះដាក់គ្នាទៅវិញទៅមកនៅគ្រាដែលសហគមន៍បានផ្ដល់ព័ត៌មានឲ្យជួយទប់ស្កាត់បទល្មើសព្រៃឈើពួក10នាក់ទៅអង្គុយមើលគេកាត់នឹងឯងអង្គុយមើលគេកាត់ហើយសុំវកគេឲ្យគេឈប់គេអត់ព្រមឈប់សោះហ្នឹងក្រៅពីតំបន់ដែលតំបន់សហគមន៍ឬក៏ក្នុងតំបន់សហគមន៍គេនៅតែកាត់ច្រើនណាឥឡូវនៅភូមិឡៅកាណាពេញមានការដឹកជញ្ជូនឈើរងថ្ងៃធ្វើជាក្រាំឈើប្ររងថ្ងៃរយប់ណាឥឡូវឈើធំណាគេនេះតោះសុំឲ្យអាជ្ញាធរតបស្កាត់ព្រោះអីក្រែងនៅក្នុងច្បាប់គេនិយាយថាគេអាចកាត់ព្រៃឈើដែរធំទេចឹងណាគេត្រូវការពារស្ត្រីដដែលបានថែមថាសហគមន៍បានមូលមតិគ្នាដាក់ពាក្យបណ្ដឹងដើម្បីឲ្យមានការទទួលខុសត្រូវចំពោះការបាត់បង់ព្រៃឈើនៅតំបន់នោះ
ខណៈដែលអាជ្ញាធរឃុំនិងអាជ្ញាធរក្រុងមិនអើពើនិងមិនទប់ស្កាត់នោះទេលោកស្រីរំលឹកថាកន្លងទៅស្នងការខេត្តមណ្ឌលគិរីបានកោះហៅសហគមន៍មកសួរនាំរឿងប្រើហិង្សាលើកម្មករកាប់ឈើបង្កឲ្យអ្នកភូមិខ្លះខ្លាចរអាមិនហ៊ានចុះទប់ស្កាត់បទល្មើសព្រៃឈើនៅតំបន់នោះទេ រដ្ឋបាលព្រៃឈើតែប្រហែលជារបស់បរិស្ថានអញ្ចឹងណាដល់ពេលសួរបរិស្ថានរបស់រដ្ឋបាលព្រៃឈើអញ្ចឹងពួកខ្ញុំសម្រេចចិត្តថាត្រូវធ្វើពាក្យបណ្ដឹងមួយដើម្បីឲ្យស្ថាប័នពីរហ្នឹងទទួលខុសត្រូវខាងអាជ្ញាធរធ្លាប់បានគម្រាមកំហែងពួកខ្ញុំថាពួកខ្ញុំហ្នឹងសំណុតចង់កាប់ចង់ជេរប្រមាថពួកគេអញ្ចឹងណាពួកប៉ូលីសគេហៅទៅសួរនាំថាពួកខ្ញុំហ្នឹងបានប្រើអំពើហិង្សាអីចឹង ជនជាតិដើមភាគតិចរស់នៅភូមិឡៅការលោកស្រីខ្វើងទុំបារម្ភថាដើមឈើធំធំដែលផ្ដល់អនុផលព្រៃឈើសម្បូរបែបត្រូវឈ្មួញកាប់ទន្ទ្រានជាបណ្ដាបង្កឲ្យពួកគាត់បាត់បង់ទីកន្លែងប្រមូលអនុផលព្រៃឈើនិងបាត់បង់មុខរបរចិញ្ចឹមជីវិតលោកស្រីបារម្ភថាបើព្រៃឈើក្នុងតំបន់អូត្រាំបូត្រូវបំផ្លាញទាំងស្រុងទឹកអូដែលផ្ដល់ត្រីនិងសាច់ក៏ត្រូវបានបាត់បង់ដែរដែលនាំឲ្យប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋក្នុងសហគមន៍លោកស្រីអំពាវនាវឲ្យអាជ្ញាធរខេត្តនិងស្ថាប័នពាក់ព័ន្ធចុះទប់ស្កាត់បទល្មើសព្រៃឈើជាបន្ទាន់និងផ្ដន្ទាទោសអ្នកជាប់ពាក់ព័ន្ធឲ្យទទួលខុសត្រូវតាមផ្លូវច្បាប់ បងស្ដាយព្រៃឈើនេះលោកគ្រូដឹងធ្វើម៉េចទេពួកខ្ញុំបងស្ដាយឈើដួលក្រុងមកត្រង់ហ្នឹងចាខ្ញុំគាត់តែប៉ះពាល់ខ្លាំងមែនតើគ្រូបើគាត់ទៅបើសិតតែគាត់នៅតែត្រាយបំផ្លាញដៃព្រៃអញ្ចឹងយើងរាល់ថ្ងៃហ្នឹងយើងថាការពារដើម្បីរដ្ឋការពារដើម្បីរួមដើម្បីកូនចៅជំនាន់ក្រោយហើយដល់ពេលឥឡូវហ្នឹងមានលុយមានអំណាចហើយចង់តែងចង់បំផ្លាញអញ្ចឹងអំណាចអញ្ចឹងហើយពួកខ្ញុំមិនបាត់នេះផលប្រយោជន៍ពួកខ្ញុំច្រើនហ្នឹងម្ចាស់ដីហ្នឹងណាគេតែងដីហ្នឹងណាយួនគេហៅយួន អាស៊ីសេរីបានព្យាយាមតាក់ទងប្រធានផ្នែកចម្រុកសត្វព្រៃភ្នំព្រិចខេត្តមណ្ឌលគិរីលោកហ៊ានសុខនតែទូរស័ព្ទហៅចូលច្រើនដងពុំមានអ្នកទទួលចំណែកឯចៅសង្កាត់សុខុមលោកពៅសុផាតបានបដិសេធមិនផ្ដល់បទសម្ភាសន៍ដល់អាស៊ីសេរីទេនៅថ្ងៃទី3ឧសភាព្រោះលោកកំពុងជាប់រវល់ប៉ុន្តែលោកក៏ធ្លាប់ប្រាប់អាស៊ីសេរីថាដីព្រៃនៅតំបន់នោះពុំមែនជាដីអភិរក្សរបស់សហគមន៍នោះទេលោកថាក្រមពលរដ្ឋដែលតវ៉ារឿងនេះគឺជាមនុស្សបង្កចលាចលឲ្យអាជ្ញាធរ ពួកនេះពួកបកចលាចលឲ្យគេតាឥឡូវទូថាអ្នកឯងមានកម្មសិទ្ធិមានស្អីខ្លះនៃពាក់ព័ន្ធនឹងដីអភិរក្សដីសហគមន៍ឲ្យខ្ញុំណា តំបន់ការពារធនធានធម្មជាតិឡៅការមានទំហំដីជាង 2000 ហិកតាបានចុះបញ្ជីជាដីព្រៃសហគមន៍ដោយក្រសួងបរិស្ថានកាលពីឆ្នាំ 2014 ព្រៃសហគមន៍នេះស្ថិតក្នុងដែនជម្រកសត្វព្រៃភ្នំព្រិចនៃភូមិឡៅការសង្កាត់សុខុមក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីអ្នកភូមិថាចាប់តាំងពីបង្កើតសហគមន៍មកពួកគេប្រឈមនឹងបញ្ហាជាច្រើនដូចជាទំនាស់ប្តឹងតវ៉ារវាងសហគមន៍និងឈ្មួញកាប់ទន្ទ្រានព្រៃលើសពីនេះសហគមន៍បានប្តឹងក្រុមហ៊ុន Village Development តែកតិនការរំលោភឈូសឆាយព្រៃការពារជិត 300 ហិកតានិងកាប់បំផ្លាញដើមឈើផលិតជ័រទឹករបស់សហគមន៍រាប់ពាន់ដើមចំនួនប្រើអំពើហិង្សារបស់បុគ្គលិកក្រុមហ៊ុននិងប៉ូលីសមូលដ្ឋានបានវាយមកលើសហគមន៍ដែលចុះល្បាតព្រៃឈើជាដើមមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6លោកសុករដ្ឋាមានប្រសាសន៍ថាសមាគមអាត6នឹងចុះទៅពិនិត្យករណីនេះក្រោយពីទទួលពាក្យបណ្ដឹងពីពលរដ្ឋលោកថាបើមានការបញ្ជាឬជួលកម្មករទៅកាប់ទន្ទ្រានដីព្រៃសាធារណៈរបស់រដ្ឋយកធ្វើអាជីវកម្មគឺជាទង្វើល្មើសច្បាប់និងជាបទល្មើសឧក្រិដ្ឋផងលោកថាបើសមាគមអាត6រកឃើញថាមានការកាប់ទន្ទ្រានដីព្រៃសាធារណៈរបស់រដ្ឋដោយខុសច្បាប់មែនសមាគមនឹងអន្តរាគមន៍ទៅស្ថាប័នអាយកាអមសាលាដំបងខេត្តមណ្ឌលគិរីឲ្យចាត់វិធានការតាមផ្លូវច្បាប់ មានអ្នកបញ្ជាឲ្យកម្មករចូលទៅកាប់ឆ្ការព្រៃហ្នឹងអញ្ចឹងវាបង្កើតឲ្យមានបទល្មើសព្រហ្មទណ្ឌដែលពាក់ព័ន្ធទៅនឹងបទល្មើសព្រៃឈើច្បាប់ភូមិបាលគេបានផ្ដល់សិទ្ធិឲ្យតែជនជាតិដើមភាគតិចទេហើយសិទ្ធិដែលគេផ្ដល់ឲ្យជនជាតិដើមភាគតិចនោះគឺមានតែពីរទេគឺប្រើប្រាស់និងអាស្រ័យផលប៉ុន្តែហាមមិនឲ្យគាត់ចាត់ចែងឡើយអញ្ចឹងក្រៅពីសហគមន៍ជនជាតិដើមភាគតិចពុំមានរូបវន្តបុគ្គលឬក៏នីតិបុគ្គលណាដែលអាចទៅធ្វើជាម្ចាស់កម្មសិទ្ធិលើដីសាធារណៈបរិវត្តបានទេ កាលពីចុងឆ្នាំ 2017 តុលាការខេត្តមណ្ឌលគិរីបានកោះហៅសកម្មជនសហគមន៍ការពារព្រៃឈើ 7 នាក់មកស្រាយបំភ្លឺសំណុំរឿងបង្ករបួសស្នាមដោយអចេតនាដែលប្រព្រឹត្តកាលពីឆ្នាំ 2014 សកម្មជនការពារព្រៃឈើឡៅការចាត់ទុកដីកាកោះហៅរបស់តុលាការជាការគំរាមដល់សកម្មជនការពារព្រៃឈើ
ព្រោះសំណុំរឿងនេះទំនងជាឈ្មោះរកស៊ីឈើខុសច្បាប់ប្តឹងសហគមន៍កំបាំងមុខចំណែកស្នងការខេត្តមណ្ឌលគិរីក៏ធ្លាប់កោះហៅសកម្មជនសហគមន៍ឡាយការមួយចំនួនមកបំភ្លឺរឿងបង្ករបួសស្នាមដល់កម្មករកាប់ឈើដែរសហគមន៍ថាពលរដ្ឋការពារព្រៃឈើប្រឈមនឹងការគំរាមកំហែងតាមប្រព័ន្ធតុលាការនិងឈ្មោះរកស៊ីឈើខុសច្បាប់ក៏ប៉ុន្តែអ្នកមានឥទ្ធិពលនិងអង្គការមួយចំនួនដែលកាប់បំផ្លាញព្រៃឈើក្នុងនោះមានជនជាតិវៀតណាមផងបានជួញដូរឈើខុសច្បាប់ច្រើនឆ្នាំមកហើយបែរជាត្រូវរួចខ្លួនខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យនិងយុត្តិធម៌សង្គមប្រដាជគុណបុត្របន្ទិញរួមជាមួយនឹងព្រះសង្ឃដទៃទៀតនៅសហរដ្ឋអាមេរិកបារាំងនិងអូស្ត្រាលីជាដើមបានជួបប្រជុំគ្នានៅតាមបណ្ដារដ្ឋមួយចំនួននៅសហរដ្ឋអាមេរិកដើម្បីបើកវេទិកាឬធម្មសក្ឆាផ្ដល់ធម្មទានដល់ពុទ្ធបរិស័ទស្ដីពីការបណ្ដុះឆន្ទៈមនសិការជាតិប្រជាធិបតេយ្យទៅដល់ប្រជាពលរដ្ឋជាពិសេសអ្នកនយោបាយប្រដាជគុណបុត្របន្ទិញមានថារដីកាប្រាប់អាស៊ីសេរីកាលពីថ្ងៃពុធទី3ខែឧសភាថាការបើកវេទិកានេះដោយសារព្រះអង្គមើលឃើញថាសប្តាហ៍នេះបញ្ហាមនសិការជាតិនិងប្រជាធិបតេយ្យនៅកម្ពុជាបានធ្លាក់ចុះគួរឲ្យព្រួយបារម្ភដែលចាំបាច់ត្រូវមានការជួយស្ដារឡើងវិញយើងឃើញថាអ្នកនយោបាយដែលកាន់អំណាចយូរមានឥរិយាបថហិង្សាតែបើនិយាយពីមនសិការនិងឆន្ទៈជាតិវិញគឺយើងមើលទៅឃើញស្រាលមែនទែនហើយទន្ទឹមនឹងអ្នកនយោបាយផ្ដាច់ការគាត់មានឆន្ទៈនយោបាយឆន្ទៈជាតិនឹងវាតិចតួចយើងមិនបណ្ដេតបណ្ដោយឲ្យអ្នកដែលបាក់ទឹកចិត្តអ្នកដែលគ្រប់គ្រងប្រជាធិបតេយ្យដែលគេសម្លាប់ប្រជាធិបតេយ្យចូលហើយបាក់ទឹកចិត្តបោះបង់ជំហរនិងបោះបង់គូលគំនិតឆន្ទៈជាតិនឹងចូលទេហើយដើម្បីការពារឆន្ទៈជាតិនឹងបណ្ដុះមនសិការបានរឹងមាំតើយើងប្រឹងធ្វើប្រតែមទប់ស្កាត់កុំឲ្យវាការបាក់ទឹកចិត្តនឹងคล้ายទៅជារោគคล้ายទៅជាជំងឺផ្លូវចិត្តឲ្យបោះបង់ជាតិចូលអញ្ចឹងបានអាត្មាគឺថាមានតែការផ្ដល់ការអប់រំតាមគោលការណ៍ពុទ្ធសាសនានិងប្រសង់ចេញមុខជាទូអង្គទេដែលជារឿងមួយអាចជួយបានពីព្រោះប្រសង់ជាទូអង្គសំខាន់ដែលពលរដ្ឋទីគោរពស្រឡាញ់នៅក្នុងវេទិកានោះដែរប្រដាជគុណបុត្របន្ទិញនៅបង្ហាញនៅគោលបំណង3ជាចម្បងគឺដើម្បីបង្ហាញទួនាទីព្រះសង្ឃក្នុងការអប់រំពុទ្ធបរិស័ទឲ្យចេះដឹងចេះស្រឡាញ់ទឹកដីការចូលរួមការពារជាតិឲ្យបានគង់វង្សការផ្សារភ្ជាប់ជំនឿព្រះពុទ្ធសាសនាកិច្ចការមនុស្សធម៌និងការការពារព្រៃឈើនិងផ្ដល់គំនិតឲ្យអ្នកនយោបាយតាមគោលការណ៍ព្រះពុទ្ធសាសនាកម្មវិធីនេះនឹងប្រព្រឹត្តទៅជាបន្តបន្ទាប់នៅខែឧសភាឆ្នាំ2018នៅតាមសហគមន៍ខ្មែរមួយចំនួនក្នុងសហរដ្ឋអាមេរិកដូចជានៅទីក្រុង Chicago រដ្ឋ Illinois រដ្ឋ Rhode Island រដ្ឋ Minnesota ទីក្រុង Long Beach រដ្ឋ California និងនៅតាមបណ្ដារដ្ឋមួយចំនួនទៀតបាទលោកនាងជាទីមេត្រីកម្ពុជាបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពចំនួន428នាក់កាលពីថ្ងៃទី3ខែឧសភាទៅបំពេញបេសកកម្មរក្សាសន្តិភាពក្រោមឆ័ត្រអង្គការសហប្រជាជាតិនៅប្រទេសម៉ាលីនិងស៊ូដង់ខាងត្បូងរយៈពេលប្រហែល1ឆ្នាំកងកម្លាំងដែលចេញទៅបំពេញបេសកកម្មនៅទីនោះរួមមានកងវិស្វកម្មប្រលានយន្តហោះលេខ198ចំនួន165នាក់កងកំទេចគ្រាប់មិនទាន់ផ្ទុះលេខ123ចំនួន144នាក់និងកងរាជអាវុធហត្ថលេខ181ចំនួន119នាក់នេះគឺជាលើកទី12ហើយដែលកម្ពុជាបានបញ្ជូនកងកម្លាំងរបស់ខ្លួនទៅចូលរួមបំពេញបេសកកម្មរក្សាសន្តិភាពក្រោមឆ័ត្ររបស់អង្គការសហប្រជាជាតិជាមួយនឹងប្រទេសចំនួន123លើពិភពលោកបច្ចុប្បន្ននេះកម្ពុជាបានបញ្ជូនកងកម្លាំងរក្សាសន្តិភាពរបស់ខ្លួនទៅចូលរួមបំពេញបេសកកម្មចំនួន8ប្រទេសរួមមានសាធារណរដ្ឋស៊ូដង់ខាងត្បូងលីបង់ Cyprus ប្រទេសសេរី ឆាត ម៉ាលីនិងអាហ្វ្រិកកណ្ដាលដែលមានចំនួនសរុបចំនួន5257នាក់បាទលោកនាងជាទីមេត្រីកិច្ចពិភាក្សាស្ដីពីបទពិសោធន៍ក្នុងសម័យខ្មែរក្រហមនឹងរៀបចំធ្វើឡើងនៅល្ងាចថ្ងៃអង្គារទី8ខែឧសភាចាប់ពីម៉ោង 7 កន្លះល្ងាចដល់ម៉ោង 9 យប់នៅសាកលវិទ្យាល័យ Stanford ក្នុងរដ្ឋ California កញ្ញាហេសារ៉ានិស្សិតឆ្នាំទី4នៃសាកលវិទ្យាល័យ Stanford ផ្នែកជីវវិទ្យាដែលជាអ្នករៀបចំកិច្ចពិភាក្សានេះបានប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាអ្នកនិពន្ធសិភៅមុនដំបូងខ្មែរក្រហមសម្រាប់ប៉ាខ្ញុំ First They Killed My Father អ្នកស្រីអ៊ុងលួងនឹងមកចូលរួមជាវាគ្មិនក្នុងកិច្ចពិភាក្សានេះកញ្ញាសារ៉ាសង្ឃឹមថានឹងមានអ្នកចូលរួមយ៉ាងតិចជាង400នាក់នៅក្នុងនោះរាប់ទាំងនិស្សិតនិងប្រជាពលរដ្ឋខ្មែរដែលរស់នៅយ៉ាងច្រើនក្នុងរដ្ឋនេះផងដែរ
កញ្ញាហេសារ៉ាបន្តថាគោលបំណងសំខាន់នៃកិច្ចពិភាក្សានេះគឺដើម្បីបង្ហាញពីវប្បធម៌និងអរិយធម៌ខ្មែរព្រមទាំងរំលឹកឡើងវិញនូវសោកនាដកម្មក្នុងចំនួនខ្មែរក្រហមជាពិសេសការកសាងជីវិតថ្មីរបស់ប្រជាពលរដ្ឋខ្មែរជាច្រើនក្នុងទឹកដីសហរដ្ឋអាមេរិកក្រោយពេលដែលពួកគេបានរស់រានមានជីវិតពីរបបវិលពិឃាតមួយនេះ We're trying to basically bring exposure and យើងនឹងព្យាយាមជជែកពិភាក្សាពីបទពិសោធន៍របស់ពលរដ្ឋខ្មែរដែលបានឆ្លងកាត់ក្នុងរបបខ្មែរក្រហមដើម្បីឲ្យអ្នកដែលមកចូលរួមបានយល់ច្បាស់ពីមូលហេតុដែលយើងបានមកដល់ទីនេះពីព្រោះមានខ្លះនៅមិនទាន់យល់អំពីរឿងនេះហើយពួកគេមិនបានដឹងតតែសោះអំពីប្រវត្តិសាស្ត្រនិងវប្បធម៌របស់ខ្មែរសំខាន់បំផុតយើងមានភ្ញៀវពិសេសគឺអ្នកស្រីអ៊ុងលួងដែលនឹងលើកឡើងពីការតស៊ូប្រឹងប្រែងរបស់អ្នកស្រីដើម្បីជំនះឧបសគ្គគ្រប់បែបយ៉ាងរហូតដល់ទទួលបានជោគជ័យក្នុងជីវិតនៅសហរដ្ឋអាមេរិកនេះ សិភៅបុត្រដំបងខ្មែរក្រហមសម្រាប់ប៉ាខ្ញុំ First They Kill My Father គឺជាខ្សែភាពយន្តអន្តរជាតិខ្នាតធំដែលបានដឹកនាំដោយតារាល្បីល្បាញ Hollywood គឺអ្នកស្រី Angelina Jolie ខ្សែភាពយន្តនេះរៀបរាប់ពីសោកនាដកម្មរបស់អ្នកនិពន្ធគឺអ្នកស្រីអ៊ុងលួងដែលត្រូវបានខ្មែរក្រហមយកឪពុកទៅសម្លាប់កាលពីវ័យកុមារីខ្សែភាពយន្តនេះទទួលបានជោគជ័យជាខ្លាំងក្រោយពេលដែលបានចាក់បញ្ចាំងតាមរយៈក្រុមហ៊ុន Netflix កាលពីខែកញ្ញាឆ្នាំ2017កន្លងទៅនេះលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះ លោកអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពិស្ដារស្ដីអំពីមន្ត្រីនាំពាក្យគណៈបកកណ្ដាលអំណាចអះអាងថារបបលហ៊ុនសែននៅមិនទាន់មានគម្រោងបង្កើតច្បាប់ប្រឆាំងនឹងព័ត៌មានคล้ายៗអាមេរិកកំពុងរក្សាតម្លៃថេរស្របពេលដែលអាមេរិកតំបន់ដទៃបន្តធ្លាក់ថ្លៃយ៉ាងគំហុកនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រីបាទមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបញ្ជាក់ថាគណៈបកកាន់អំណាចរបស់លោកនៅមិនទាន់មានគម្រោងបង្កើតច្បាប់ប្រឆាំងនឹងព័ត៌មានคล้ายៗនៅឡើយទេបើទោះបីជាកន្លងមកប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកធ្លាប់រាយការណ៍ថារបបលហ៊ុនសែនកំពុងពិចារណាតាក់តែងច្បាប់ប្រឆាំងនឹងព័ត៌មានคล้ายៗក៏ដោយអ្នកវិភាគនយោបាយព្រួយបារម្ភថាប្រសិនបើមានការបង្កើតច្បាប់ប្រឆាំងនឹងព័ត៌មានคล้ายៗមែននោះច្បាប់នេះនឹងអាចក្លាយជាឧបករណ៍បន្ថែមទៅលើការរឹតបន្តឹងសេរីភាពសារព័ត៌មាននិងសេរីភាពបញ្ចេញមតិទូទៅរបស់ប្រជាពលរដ្ឋខ្មែរដែលកំពុងតែធ្លាក់ចុះស្រាប់នាពេលបច្ចុប្បន្ននេះលោកមានរដ្ឋរាយការណ៍ជំវិញព័ត៌មាននេះថ្ងៃទី3ឧសភានេះគឺជាទិវាសេរីភាពសារព័ត៌មានសកលលោកដែលធ្វើឡើងក្រោមប្រធានបទរក្សាតុល្យភាពអំណាចនៃប្រព័ន្ធផ្សព្វផ្សាយយុត្តិធម៌និងនីតិរដ្ឋក្នុងឱកាសទិវាសេរីភាពសារព័ត៌មានសកលលោកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនភ្លេចឡើយអំពាវនាវឲ្យអ្នកសារព័ត៌មានទាំងអស់ជៀសវាងឲ្យបាននៅការផ្សព្វផ្សាយព័ត៌មានមិនពិតការក្លែងព័ត៌មានការបណ្ដុះបង្អាប់នាំឲ្យមានការស្អប់គុំគួននិងការញុះញង់អុចអាលបណ្ដាលឲ្យមានការប្រកាន់ពូជសាសន៍ពណ៌សម្បុរភេទជំនឿសាសនានិន្នាការនយោបាយនិងការផ្សព្វផ្សាយព័ត៌មានដែលបង្កឲ្យកើតមានអរិភាពដល់ទំនាក់ទំនងជាមួយប្រទេសដទៃដែលបង្កប់ទៅដោយចេតនាទុច្ចរិតក្នុងគោលដៅបង្កចលាចលក្នុងសង្គមឬធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈលោកហ៊ុនសែនហៅទង្វើទាំងអស់នេះថាជាអំពើល្មើសរបស់អ្នកសារព័ត៌មានដែលគ្មានវិជ្ជាជីវៈគ្មានការទទួលខុសត្រូវបង្កើតជាបញ្ហាបង្កឲ្យមានការបែកបាក់ជាតិសាសន៍និងមានសង្គ្រាមជាមួយបរទេសបង្កឲ្យអន្តរាយដល់ប្រទេសជាតិយ៉ាងណាក៏ដោយលោកហ៊ុនសែនមិនបានគូបញ្ជាក់នៅក្នុងសារលិខិតនេះឡើយថាតើរបបរបស់លោកនឹងបង្កើតច្បាប់ស្ដីពីការប្រឆាំងនឹងព័ត៌មានคล้ายៗនេះដែរឬយ៉ាងណានោះទេលោកហ៊ុនសែនគ្រាន់តែបញ្ជាក់ថារបបរបស់លោកចង់បានប្រព័ន្ធផ្សព្វផ្សាយដែលមានថាមពលនិងប្រកបដោយគុណភាពយុត្តិធម៌និងការទទួលខុសត្រូវនៅក្នុងការផ្តល់ព័ត៌មានពិតដែលជាកញ្ចក់ឆ្លុះបញ្ចាំងនៅភាពពិតជាក់ស្ដែងនៅក្នុងសង្គមលោកហ៊ុនសែនចង់សម្ដៅទៅលើប្រព័ន្ធផ្សព្វផ្សាយដែលមិនឆ្វេងពេកមិនស្ដាំពេកគឺចលនាកណ្ដាលនិយមដែលអាចទទួលយកបានទាំងអស់គ្នាហើយសំខាន់បំផុតនោះគឺប្រព័ន្ធផ្សព្វផ្សាយដែលហ៊ាននិយាយពីការពិតនិងហ៊ានរិះគន់ក្នុងន័យស្ថាបនាដើម្បីចូលរួមក្នុងការលើកស្ទួយលទ្ធិប្រជាធិបតេយ្យការកសាងសង្គមមួយដែលមានយុត្តិធម៌នីតិរដ្ឋសុខសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពបន្ថែមពីលើនេះសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាដែលមានទំនោរទៅលើរបបលោកហ៊ុនសែនក៏បានបន្តបន្ថែមទៅលើសារលិខិតរបស់លោកហ៊ុនសែននេះដែរដោយឆ្លៀតឱកាសនេះអំពាវនាវដល់សារព័ត៌មានជាតិនិងអន្តរជាតិ
ដែលកំពុងបំពេញការងារនៅក្នុងប្រទេសកម្ពុជាឲ្យរួមគ្នាប្រយុទ្ធប្រឆាំងនឹងព័ត៌មានคล้ายៗដែលសហភាពនេះថាកំពុងបំផ្លាញតួនាទីអង្គភាពសារព័ត៌មាននិងជាឧបករណ៍បំភាន់ញុះញង់ឲ្យមនុស្សប្រព្រឹត្តខុសឈានទៅបំផ្លាញហេដ្ឋារចនាសម្ព័ន្ធសង្គមបរិស្ថានធម្មជាតិសត្វមានជីវិតនិងសេចក្តីសុខរបស់មនុស្សជាតិព័ត៌មានអំពីការពិចារណាបង្កើតច្បាប់ប្រឆាំងនឹងព័ត៌មានคล้ายៗត្រូវបានរបបលោកហ៊ុនសែនបង្ហើបឲ្យដឹងនៅក្រៅជំនួបរវាងលោកហ៊ុនសែននិងនាយករដ្ឋមន្ត្រីវៀតណាមលោកងវៀងស៊ុនហ្វុកនៅខេត្តសៀមរាបនៅស្របពេលដែលមានកិច្ចប្រជុំកំពូលរបស់គណៈកម្មការទន្លេមេគង្គកាលពីដើមខែមេសាកន្លងទៅកាលនោះសារព័ត៌មានក្នុងស្រុកភ្នំពេញប៉ុស្តិ៍បានស្រង់ប្រសាសន៍លោកអៀងសុផាឡែតដែលជាជំនួយការផ្ទាល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកបានប្រាប់ទៅក្រុមអ្នកសារព័ត៌មាននៅក្រៅជំនួបនេះថានាយករដ្ឋមន្ត្រីវៀតណាមលោកងវៀងស៊ុនហ្វុកបានស្នើឲ្យមានការផ្លាស់ប្ដូរព័ត៌មានរវាងប្រទេសទាំងពីរគឺកម្ពុជានិងវៀតណាមដើម្បីសហប្រតិបត្តិការកុំឲ្យមានព័ត៌មានប្រឆាំងពីការពិតឬព័ត៌មានคล้ายៗដែលអាចបណ្ដាលឲ្យប្រទេសទាំងពីរអាចមានការយល់ច្រឡំខុសអំពីគ្នាទៅវិញទៅមកលោកអៀងសុផាឡែតត្រូវបានកាសែតដដែលនេះស្រង់សម្ដីបន្ថែមថាលោកហ៊ុនសែនបានយល់ព្រមទៅនឹងសំណើរបស់នាយករដ្ឋមន្ត្រីវៀតណាមនេះការពិភាក្សារវាងថ្នាក់ដឹកនាំទាំងពីរនេះជុំវិញកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដើម្បីរួមគ្នាប្រយុទ្ធប្រឆាំងនឹងព័ត៌មានคล้ายៗនេះកើតមានឡើងក្រោយពេលដែលកាលពីចុងខែមីនាកាសែតអនឡាញ Asia Times បានផ្សាយថាប្រពន្ធពីក្នុងជួរមន្ត្រីរបបលោកហ៊ុនសែនបានទម្លាយថាមន្ត្រីជាន់ខ្ពស់បកកុម្មុយនីសវៀតណាមបានសម្ដែងការមិនពេញចិត្តទៅនឹងទង្វើរបស់លោកហ៊ុនសែននាមួយរយៈពេលចុងក្រោយនេះហើយថែមទាំងបានប្រាប់ទៅលោកហ៊ុនសែនថាត្រូវតែចុះចេញពីតំណែងនៅក្រោយការបោះឆ្នោតជាតិខែកក្កដាខាងមុខនេះព័ត៌មាននេះក្រោយមកត្រូវបានមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកថាជាព័ត៌មានคล้ายៗជុំវិញព័ត៌មានអំពីការប៉ុនប៉ងបង្កើតច្បាប់ប្រឆាំងនឹងព័ត៌មានคล้ายៗនេះអ្នកវិភាគនយោបាយលោកបណ្ឌិតមាសនេះមើលឃើញថាទំនោរចុងក្រោយស្ដីពីការបង្កើតច្បាប់ប្រឆាំងនឹងព័ត៌មានคล้ายៗនេះច្រើនតែកើតមានឡើងនៅក្នុងប្រទេសដែលមានប្រព័ន្ធគ្រប់គ្រងឈានទៅរកប្រព័ន្ធបែបផ្ដាច់ការនិយមក្នុងគោលដៅដើម្បីត្រួតពិនិត្យទៅលើសេរីភាពរបស់មនុស្សទូទៅតួយ៉ាងដូចជានៅតាមបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ានរួមមានប្រទេសម៉ាឡេស៊ីហ្វីលីពីននិងប្រទេសវៀតណាមជាដើមដែលមានការរឹតបន្តឹងខ្លាំងលើសេរីភាពសារព័ត៌មានជាក់ស្ដែងរដ្ឋសភានៃប្រទេសម៉ាឡេស៊ីកាលពីដើមខែមេសាកន្លងទៅនេះបានអនុម័តច្បាប់ប្រឆាំងនឹងព័ត៌មានคล้ายៗដែលអ្នកល្មើសនឹងច្បាប់នេះអាចនឹងត្រូវដាក់ពន្ធនាគាររហូតដល់ទៅ6ឆ្នាំនិងពិន័យជាប្រាក់រហូតដល់ទៅ$130,000អាមេរិកលោកសុកអេសានថ្លែងប្រាប់អាស៊ីសេរីថាគិតរហូតមកទល់ពេលនេះគណៈបកកណ្ដាលអំណាចរបស់លោកនៅមិនទាន់បានពិចារណាជាផ្លូវការធ្វើសេចក្តីព្រាងច្បាប់ស្តីពីការប្រឆាំងនឹងព័ត៌មានคล้ายៗនេះនៅឡើយទេលោកថាការគិតគូរអំពីច្បាប់នេះនៅមិនទាន់ចេញជារូបរាងនៅឡើយទេគឺដោយសារតែបច្ចុប្បន្ននេះកម្ពុជាក៏កំពុងតែរៀបចំតាក់តែងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានដែលកំពុងតែដំណើរការធ្វើតាមនីតិវិធីដែលមានស្រាប់យ៉ាងណាក៏ដោយលោកសុកអេសានមិនបានទាត់ចោលឡើយអំពីលទ្ធភាពនៃការបង្កើតច្បាប់នេះប្រសិនបើមានសំណូមពរណាមួយពីថ្នាក់ដឹកនាំក្នុងជួរគណៈបកកណ្ដាលអំណាចខ្ញុំយល់ថាពេលណាដែលមានសំណុំពរត្រូវធ្វើអានឹងវាច្បាស់ជាធ្វើព្រោះថាវាមិនទាន់ដល់សភាពការទេអានឹងក៏វាអាចនឹងពជាពេលនឹងវាផ្អែកទៅលើសំណុំពរត្រូវការតើត្រូវការច្បាប់ទៅឬអត់តាមនីតិវិធីបាទក៏មិនដែរឡើយនេះវារហូតដល់ពេលនេះគឺមិនទាន់ឃើញឮព័ត៌មានអីទេបាទលោកបណ្ឌិតមាសនេះសម្ដែងក្តីបារម្ភថាប្រសិនបើមានការពិចារណាបង្កើតច្បាប់នេះមែននោះច្បាប់ស្តីពីការប្រឆាំងព័ត៌មានคล้ายៗនេះអាចមានគោលដៅរដ្ឋបិទសិទ្ធិសេរីភាពរបស់ក្រុមអ្នកវិភាគរបស់លោកប្រព័ន្ធផ្សព្វផ្សាយឯករាជ្យឬពលរដ្ឋទូទៅនៅលើបណ្ដាញសង្គមដែលហ៊ាននិយាយរិះគន់អំពើអាសកម្មរបស់របបលោកហ៊ុនសែនយើងមានការព្រួយបារម្ភច្រើនពិសេសដោយក្រុមយើងអ្នកដែលជាអ្នកវិភាគហ្នឹងគឺឬក៏ប្រព័ន្ធផ្សព្វផ្សាយយើងនឹងអាចមានបញ្ហាច្រើនព្រោះអីនៅពេលខ្លះព័ត៌មានដែលច្បាស់ឬមិនច្បាស់វាអាស្រ័យយើងអាចទៅរកប្រភពនឹងឃើញក៏ប៉ុន្តែនៅកន្លែងខ្លះប្រភពខ្លះយើងបានត្រឹមតែឮតពីអ្នកទី2ឬក៏ទី3អញ្ចឹងណាបាទអញ្ចឹងវានឹងអាចធ្វើឲ្យគ្រោះថ្នាក់ហើយចង់មិនចង់ក៏ខ្ញុំគិតថានឹងត្រូវមានអ្នកដែលត្រូវចាប់ខ្លួនដោយសារតែរឿងព័ត៌មានយកមកនិយាយប៉ុន្តែបើយើងនិយាយអំពី
សិទ្ធិសេរីភាពរបស់មនុស្សវិញកាលណាយើងនិយាយអំពីព័ត៌មានខុសជួនកាលពេលខ្លះមិនមែនជាចេតនាដើម្បីคล้ายคล้ายព័ត៌មានទេក៏ប៉ុន្តែគ្រាន់តែព័ត៌មាននឹងយើងយកទៅវាខុសទិន្នន័យខុសអីចឹងអាហ្នឹងវាមានតែសុំឲ្យមានការកែប្រែឬការសុំទោសទេបាទប៉ុន្តែបើសិនជាចាត់ទុកថាអានឹងវិជាព័ត៌មានយើងខ្លែងបន្លំព័ត៌មានដែរនោះអាហ្នឹងក៏វាជាបញ្ហាមួយដែលយើងមានការព្រួយបារម្ភដែរសម្រាប់សុវត្ថិភាពទាំងថ្ងៃខាងមុខសម្រាប់ប្រព័ន្ធផ្សព្វផ្សាយបាទ លោកបណ្ឌិតមាសនេះផ្ដល់អនុសាសន៍ថាដោយសារតែការប្រើប្រាស់បណ្ដាញសង្គមកំពុងតែមានការពេញនិយមខ្លាំងនៅក្នុងចំណោមពលរដ្ឋខ្មែរទូទៅអ្នកដែលទទួលបានព័ត៌មានពីបណ្ដាញសង្គមនេះក៏ត្រូវតែមានក្រមសីលធម៌ច្បាស់លាស់និងត្រូវមានការប្រយ័ត្នប្រយែងមុននឹងធ្វើការចែកចាយព័ត៌មានណាមួយយើងដែលជាអ្នកទទួលយកព័ត៌មានយកមកអានហ្នឹងក៏យើងត្រូវតែមើលទៅតើព័ត៌មានណាដែលយើងគួរអាចទុកចិត្តបានហើយព័ត៌មានណាដែលគ្រាន់តែឃើញអានហើយអានកំសាន្តក៏ប៉ុន្តែមិនមែនជាព័ត៌មានដែលត្រូវយកទៅចែកចាយបន្តទេព្រោះយើងអត់ដឹងថាប្រភពព័ត៌មាននឹងបណ្ណាឬក៏វាជាព័ត៌មានដែលគាត់គេយកមកនិយាយទៅផ្លែងទេអញ្ចឹងណាបាទយើងមានការប្រុងប្រយ័ត្នច្រើនណាស់បាទចុងក្រោយលោកបាទតាមពិតទៅការមើលព័ត៌មានផ្សេងហ្នឹងក៏វាជាក្រមសីលធម៌មួយរបស់យើងដែរយើងមិនចេះតែឲ្យតែឃើញមកយើងចែកចាយទៅពីគ្រប់ទៅរឿងទាំងអស់ទៅបាទលោកបណ្ឌិតមាសនេះស្នើឲ្យរបបលោកហ៊ុនសែនពិចារណាឲ្យបានច្បាស់លាស់មុននឹងធ្វើការកិត្តគូតាក់តែងច្បាប់ស្ដីពីការប្រយុទ្ធប្រឆាំងនឹងព័ត៌មានคล้ายៗនេះជាពិសេសជុំវិញវិសាលភាពនៃនិយមន័យលើពាក្យថាព័ត៌មានคล้ายៗលោកថារបបលោកហ៊ុនសែនត្រូវមានសុឆន្ទៈពិតប្រាកដក្នុងការតាក់តែងច្បាប់នេះដើម្បីកុំឲ្យច្បាប់នេះបង្កើតឡើងមកសម្រាប់គ្រាន់តែធ្វើជាឧបករណ៍នយោបាយក្នុងការរឹតបន្តឹងនៅសិទ្ធិសេរីភាពបញ្ចេញមតិរបស់មនុស្សនិងពលរដ្ឋខ្មែរជារួមនោះខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washingtonបាទតម្លៃម្រេចទូទាំងប្រទេសបានធ្លាក់ថ្លៃយ៉ាងគំហុកមិនធ្លាប់មាននៅឆ្នាំនេះលើកលែងតែម្រេចកំពតមួយតែប៉ុណ្ណោះដែលអាចរក្សាតម្លៃបានបញ្ហានេះបានបង្កក្តីព្រួយបារម្ភកាន់តែខ្លាំងសម្រាប់កសិករនិងផលិតករម្រេចដែលពួកគាត់សុទ្ធសឹងតែបានចំណាយដើមទុនជាច្រើនដើម្បីវិនិយោគលើដំណាំម្រេចរបស់ខ្លួនអ្នកជំនាញខាងកសិកម្មអំពាវនាវឲ្យរដ្ឋលូកដៃចូលអន្តរាគមន៍ជួយកសិករនិងផលិតករម្រេចដើម្បីកុំឲ្យពួកគាត់បោះបង់ចោលការដាំដុះដំណាំឧស្សាហកម្មមួយនេះលោកមួងណារ៉េតរាយការណ៍ជំវិញព័ត៌មាននេះស្របពេលដែលម្រេចខ្មៅធម្មតាកំពុងតែធ្លាក់ថ្លៃម្រេចកំពតនៅតែអាចរក្សាបានតម្លៃថេរដដែលគឺម្រេចសមានតម្លៃ$28ម្រេចក្រហម$25ម្រេចខ្មៅ$15ក្នុង1គីឡូក្រាមមូលហេតុដែលម្រេចកំពតមិនធ្លាក់ថ្លៃដោយម្រេចតំបន់ដទៃព្រោះម្រេចកំពតមានគុណភាពខ្ពស់និងត្រូវបានចុះបញ្ជីទទួលស្គាល់ជាទំនិញសម្គាល់ទីតាំងភូមិសាស្ត្រទាំងនៅទីផ្សារក្នុងស្រុកនិងទីផ្សារអន្តរជាតិជាពិសេសនៅទីផ្សារអឺរ៉ុបទោះបីជាយ៉ាងណាម្រេចកំពតក៏កំពុងតែប្រឈមនឹងបញ្ហាមួយចំនួនដែរគឺធ្លាក់ចុះទិន្នផលដែលមិនធ្លាប់មានបង្កឡើងដោយការប្រែប្រួលអាកាសធាតុនិងការយឺតយ៉ាវនៅក្នុងការបញ្ជាទិញពីក្រុមហ៊ុននានាប្រធានសមាគមលើកកម្ពស់ម្រេចកំពតលោកងួនឡាយថ្លែងថាម្រេចកំពតនៅឆ្នាំនេះអាចប្រមូលផលត្រឹមចន្លោះពី70ទៅ75តោនប៉ុណ្ណោះបើធៀបទៅនឹងឆ្នាំមុនដែលប្រមូលបានប្រហែល100តោនម្យ៉ាងវិញទៀតរដូវប្រមូលផលនៅឆ្នាំនេះអាចនឹងអូសបន្លាយរហូតដល់ក្រោយខែមិថុនាជាពេលវេលាដែលម្រេចចុងរដូវទាំងនោះមិនអាចប្រើឈ្មោះម្រេចកំពតបានលោកបញ្ជាក់ថាគិតមកដល់ដើមខែឧសភានេះទៅហើយម្រេចកំពតទើបតែប្រមូលផលបានប្រមាណ20%ប៉ុណ្ណោះ
អ្នកក្រុមហ៊ុនខ្លះក៏ពិចារណាផ្សេងផ្ទាល់ជាមួយកសិករអញ្ចឹងណាពេញបដាដែរក៏ប៉ុន្តែយើងក៏គ្មានមិនលក់អត់ប្រមាណណាព្រោះមកដល់ពេលនេះទៅមកយើងប្រមូលផលជុំវិញទៅ15ទៅ20%ប៉ុណ្ណឹងជារួមនោះវាគាត់បានប្រមូលផលអញ្ចឹងព្រោះមួយឆ្នាំនេះគេកើតផ្លែក្រោយ លោកងួនឡាយបញ្ជាក់ថាលោកមិនមានការព្រួយបារម្ភអំពីម្រេចនៅក្នុងតំបន់របស់លោកនោះទេតាក់ទងទៅនឹងបញ្ហាទីផ្សារនិងតម្លៃក៏ប៉ុន្តែលោកសោកស្ដាយនឹងអាណិតដល់កសិករអ្នកដាំម្រេចនៅឯតំបន់ដទៃដែលកំពុងតែជួបប្រទះការលំបាកយ៉ាងខ្លាំងដោយសារតែតម្លៃម្រេចបន្តធ្លាក់ចុះខ្លាំងគឺមិនដល់ 10000 រៀលផងនៅក្នុង1គីឡូក្រាមលោកអះអាងថាតម្លៃទាបបែបនេះមិនអាចធ្វើឲ្យកសិករទទួលបានផលចំណេញពីដំណាំម្រេចនោះឡើយគឺមានតែខាតបង់តែប៉ុណ្ណោះឯង ប៉ុណ្ណឹងបានន័យថាអ្នកផលិតមិនផលិតឯកើតហើយអត់តុល្យភាពការចំណាយយើងចំណាយ10យើងចូលវិញតែ2តែ3ហ្នឹងយកទៅធ្វើឲ្យបានតែចេះបោះពុំលុយព្រោះពួកនោះធ្វើច្រើនមិនមែនដូចអ្នកកពោទេអ្នកកពោកសិករតូចធ្វើច្រើនណា500គុំ300គុំ1000គុំ1500គុំអីចឹងឯងដូច្នេះគេប្រើតែកម្លាំងគ្រួសារគេធ្វើបានហើយបើដាំដល់ស្លាប់ទី3 4 5000គុំទៅយើងត្រូវប្រើកម្លាំងពលកម្មដែលជួលពីខាងក្រៅហើយឥឡូវកម្លាំងពលកម្មថ្លៃលក់បានថោកយកទៅតើរួយអត់ដឹងអត់រួយហើយអត់ធ្វើទៅបានហ្នឹងតម្លៃម្រេចកម្ពុជាធ្លាក់ចុះខ្លាំងនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះដោយសារតែម្រេចរបស់កម្ពុជាត្រូវពឹងផ្អែកស្ទើរតែទាំងស្រុងទៅលើប្រទេសវៀតណាមស្របពេលដែលប្រទេសវៀតណាមនៅប៉ុន្មានឆ្នាំចុងក្រោយនេះផលិតម្រេចបានលើសតម្រូវការហើយក៏បានកាត់បន្ថយការទិញម្រេចពីកម្ពុជាទន្ទឹមនឹងនេះបរិមាណម្រេចនៅលើទីផ្សារអន្តរជាតិមានការកើនឡើងដែលធ្វើឲ្យតម្លៃម្រេចត្រូវធ្លាក់ចុះជាងពាក់កណ្ដាលដែលជារឿងមិនធ្លាប់មាននៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះដែលម្រេចលើទីផ្សារអន្តរជាតិធ្លាប់មានតម្លៃជាមធ្យមពី$7,000 ទៅ$8,000ក្នុងមួយតោនក៏ប៉ុន្តែពេលនេះធ្លាក់មកនៅត្រឹម$3,000ក្នុងមួយតោនតែប៉ុណ្ណោះបញ្ហានេះធ្វើឲ្យប្រទេសនាំចេញម្រេចសំខាន់ជាពិសេសប្រទេសវៀតណាមចាប់ផ្ដើមសាររើមើលឡើងវិញអំពីគុណភាពនិងកំហិតផ្ទៃដីដាំដុះម្រេចរបស់ខ្លួនដើម្បីកុំឲ្យកសិករនិងអ្នកផលិតម្រេចខាតបង់ពីដំណាំឧស្សាហកម្មមួយនេះអាស៊ីសេរីមិនអាចតាក់ទងមន្ត្រីជំនាញក្រសួងកសិកម្មដើម្បីសុំការបកស្រាយអំពីរឿងនេះបានទេនៅថ្ងៃទី3ខែឧសភាអ្នកជំនាញខាងកសិកម្មលោកបណ្ឌិតយ៉ងសាងកុមារថ្លែងថារដ្ឋគួរតែយកចិត្តទុកដាក់ឲ្យបានខ្លាំងក្លាចំពោះដំណាំម្រេចដោយសារតែកម្ពុជាមានសក្តានុពលចំពោះការដាំដុះម្រេចហើយមានកសិករជាច្រើននៅទូទាំងប្រទេសបានវិនិយោគធនធានរបស់ខ្លួនដាំដុះម្រេចនេះរួចទៅហើយលោកប៉ាន់ស្មានថាបើមានការរៀបចំត្រឹមត្រូវផ្នែកគោលនយោបាយនិងទីផ្សារប្រទេសកម្ពុជានឹងអាចរកចំណូលបានពី$300 ទៅ$500 លានអាមេរិកក្នុងមួយឆ្នាំដូច្នេះរដ្ឋត្រូវតែលូកដៃធ្វើអន្តរាគមន៍ចំពោះបញ្ហាគ្មានទីផ្សារនិងតម្លៃធ្លាក់ចុះនេះបើទោះបីជាក្នុងកម្រិតណាក៏ដោយដើម្បីកុំឲ្យប្រជាកសិករនិងអ្នកផលិតម្រេចបាក់ទឹកចិត្តបោះបង់ចោលការដាំដុះដំណាំឧស្សាហកម្មមួយនេះ ហើយថាបើគួរលើកដៃជួយក្នុងកម្រិតណាមួយក្នុងការជួយគាត់ដើម្បីគាត់នឹងអាចបន្តនៅអនុភាពនៅវិស័យហ្នឹងទីអត់ទៅជួយសម្រួលធ្វើម៉េចផ្ដល់ទុនដល់អីបន្ថែមអាចជាប្រាក់កម្ចីការប្រាក់ទៀតអញ្ចឹងដើម្បីគាត់អាចយកទៅដោះស្រាយទប់ទល់លំហូរសាច់ប្រាក់របស់គាត់អញ្ចឹងគឺមិនគ្រប់គ្រងដល់ក្រុមហ៊ុនដែលគេធ្វើការនាំបរិយាចេញទៅលើទីផ្សារជាហ្នឹងអាចជួយជាឧបត្ថម្ភធនក្នុងការនាំចេញក្នុងការស្វែងរកទីផ្សារអាចជួយជាទិញជាម្រេចតាមបរិមាណណាមួយហើយយកម្រេចនឹងទៅខ្ចប់ឲ្យល្អស្អាតអញ្ចឹងឬក៏ជួយឧបត្ថម្ភក្នុងក្រុមហ៊ុនដើម្បីយើងយកទៅឲ្យដៃគូផ្សេងៗនៅក្រៅប្រទេសគេបានខ្លួនបានស្គាល់ម្រេចខ្មែរអញ្ចឹងណាគិតមកត្រឹមឆ្នាំ2017កន្លងទៅនេះកម្ពុជាមានផ្ទៃដីដាំដុះម្រេចចំនួន6000ហិកតាដែលបានផ្ដល់ផលសរុបជាង20000តោនក្នុងឆ្នាំ2017នោះម្រេចឆ្នាំចាស់នេះកសិករមិនទាន់លក់អស់ពីស្តុកនៅឡើយទេគឺដោយសារតែកាលពីឆ្នាំមុនតម្លៃម្រេចក៏មិនថ្លៃដូចគ្នាធ្វើឲ្យពួកគាត់ខ្លះបង្ខំចិត្តស្តុកម្រេចទុកក្នុងឃ្លាំងបន្តទៅទៀតអ្នកជំនាញវិតម្លៃថាការមិនអាចគ្រប់គ្រងទីផ្សារបានដោយខ្លួនឯងនេះធ្វើឲ្យកសិករកម្ពុជាគេចមិនផុតពីរងផលប៉ះពាល់ដោយសារតែតម្លៃម្រេចធ្លាក់ចុះនេះឡើយម្យ៉ាងវិញទៀតគុណភាពនៅមានកម្រិតការគ្មានម៉ាកយីហោត្រឹមត្រូវនិងខ្វះខាតបណ្ដាញទីផ្សារសុទ្ធសឹងតែជាឧបសគ្គរារាំងមិនឲ្យម្រេចកម្ពុជាមានឱកាសបានទៅដល់ទីផ្សារអន្តរជាតិឡើយលើកលែងតែម្រេចកំពតមួយប៉ុណ្ណោះដែលមានការទទួលស្គាល់ជាអន្តរជាតិរួចទៅហើយនោះអ្នកជំនាញអះអាងថាកសិករមិនអាចដោះស្រាយបញ្ហាទាំងនេះបានដោយខ្លួនឯងនោះទេពលគឺត្រូវតែមានការជួយអន្តរាគមន៍ពីស្ថាប័នជំនាញរបស់រដ្ឋខ្ញុំបាទមួងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington